នេះខ្ញុំឡើងមកកន្លែងគេលក់ស្រាខ្ញុំមិនដឹងថាបងប្អូនបានមើលនៅវីដេអូកន្លែងគេលក់ស្រាធ្លាប់ឃើញគេផុសអត់តែខ្ញុំចេះតែថតទៅហើយយកមកផុសទៅកន្លែងនេះកន្លែងលក់ស្រាគ្រប់ប្រភេទច្រើនណាថតអត់អស់ទេកន្លែងនេះគឺម្ដុំស្រាក្រហមមាន300ជាង200ជាងអានេះតាំងឆ្នាំ2000បើគិតទៅវាឡើង25ឆ្នាំហើយអានេះតម្លៃគេដាក់ឲ្យយើងមើលឆ្នាំណាឆ្នាំកាន់តែយូរកាន់តែថ្លៃសួរដែរខ្ញុំមកថតអត់សូវមានមនុស្សមកខាងស្រានេះ2013ខ្ញុំមិនដឹងថាប៉ុន្មានលីត្រអត់6លីត្រ1000ជាងអានេះ6លីត្រដែរ2004 6000ជាងអានេះហិតតែថ្លៃទៀត12000ជាងបើខាងនោះកន្លែងវីស្គីចាំខ្ញុំដើរទៅថតមើលខាងនេះសិតតែសែសខាងនេះវិញសាំប៉ាញចាំមើលសាំប៉ាញតម្លៃប៉ុន្មានដែរមួយណាថ្លៃជាងគេនោះ2000ជាងនេះដែលខ្ញុំច្អល់ហ្នឹង2300ចាំមើលមានសាំប៉ាញដែលថ្លៃខ្ទង់5-6000អស់2000ជាងនេះអត់សូវថ្លៃហ្មងតែ200ជាងតែខ្ញុំមិនដឹងថាស្រាអីខ្ញុំទៅមើលខាងនោះតែកន្លែងនេះកន្លែងគេដាក់កាសែត្រជាក់អត់សូវថ្លៃអានេះតែ10រៀលទេ8រៀលក៏មានមិនស្មានតាអត់មានក្រោម10រៀលអត់មានក្រោម20រៀលតាមានដែរ10រៀលអានោះនេះខ្ញុំដាក់ឲ្យមើលតម្លៃនេះតម្លៃរបស់គេហ្នឹងប៉ុន្តែ10ធំបានថ្លៃបើ10ទូចអត់សូវថ្លៃទេកន្លែងនេះកន្លែងបារគេទូចមួយយើងសម្រាប់អង្គុយញ៉ាំស្រាអញ្ចឹងតោះមកមើលខាង
whisky ម្ដងអានេះអត់ឃើញដាក់តម្លៃទេអត់ដែរ whisky នេះគេដាក់មានអាសាយជាង6 8 50ជាង6អត់សូវថ្លៃទេនេះតែជាមួយខ្ញុំហៅមើលឲ្យថ្លៃនេះម៉ាក់នេះ 4000 ជាងអានេះហត់ថ្លៃដែរ 7000 ជាងចូល8000ដើរតប្រយ័ត្នតិចតាក់នេះតាក់នោះដួលបែកប្រាវនោះសងគ្នាបដោយនេះម៉ាក់នេះថ្លៃគេដាក់ក្នុងកញ្ចក់តម្លៃ 8500 ដូចជាអស់ហើយអានេះស្រាជប៉ុនទេមានតែប៉ុណ្្នឹងឯងខ្ញុំថតកាត់អត់សូវដើរពេញអស់ផងមើល